ដាំឆ្អិនទៀនចានស្រងសំលុយម៉ែ500ឬសងសាហើទៅបងបាយបនខ្ញុំអួយចាំសិនព្រមមិនតន់ហើយងងឹតរៀងព្រលបងអញបលអើយចង់ទៅមួយមួយចិនដងងងឹនខ្លាំងណាស់ដងហើយបាយបនដងហើយទៀងសិនសងសាអូនអើយដល់តាពីក្របើផងសតផងបានបានដល់ហើយកំព្រួយត្រានត្រៃចាំសតតាមលោកអាចារ្យយ៉ាងពុតលីចេញសំដែកងូដងបើទៅចាំគងបងសុងផងណាបានបាយពុំលូតពុតជួនដូនតាអញ្ជើញពីសាមុនពេលសន្យារះឡើងខ្ញុំមកអាយជួយអើយបោះចិត្ត
ុកជ័យអត់ដំសេរីអើយសួស្តីសេរីសួស្តីជុកជ័យអត់ដំលេងនៅព
ទៀតសំដីម្លេចនាងចាប់ភ័យម្លេចរងថោមយងអើយក្រំតែលលេងនៅពាក្យសំដីម្លេចនាងចាប់ភ័យម្លេចរងថោមយងយើងជាកូនខ្មែរត្រូវខំត្រត្រង់ឲ្យបានគង់វង្សណាធ្វើពិសីណាពើប្រលឹងរំអូននេះនឹងពិតជាត្រីខ្មែរអើយបងស្ដាប់ច្បាស់ហើយណាពើប្រលឹងរំអូននេះនឹងពិតជាត្រីខ្មែរមានស្មារតីខំរសាតែគេវត្តថោកខ្មែរពីបុរាណជួនបបបបសួស្តីអលោកប្រុសស្រីគ្រប់គ្រប់ប្រានសំជួប